សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចា៎ខណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនមិនចំណងជើងថានិស្សិតនិទេសអេសមកពីខេត្តសៀមរាបម្នាក់រៀបរាប់រឿងកិច្ចសាលាមិនចូលរៀននិងទទួលការមើងងាយរហូតការប្រែខ្លួនអាចប្រឡងកណ្ដាលវិជ្ជាអាស៊ីប៉ាស៊ីហ្វិកទទួលបានបេតាកិត្តិយសសម្រាប់កម្ពុជា ចាំមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិមិត្តសូមជួយ APMO ចាទទួលបានមេដាយកិត្តិយសសម្រាប់កម្ពុជាចាដើម្បីជ្រាបកាន់តែច្បាស់ចានេះខ្ញុំក៏សូមអានប្រវត្តិបងប្រុសសង្គីមនៅខាងក្រោមថ្នាក់ទី7ចាប់ផ្ដើមបោះបង់ការរៀនសូត្រថ្នាក់ទី8ចេះតែកិច្ចសាលាទៅលេងបាល់មួយថ្ងៃកិច្ច3ម៉ោងយ៉ាងតិចថ្នាក់ទី9ស្ទើរតែលេងស្គាល់សាលារៀនទទួលបានការមើងងាយលើកដំបូងថ្នាក់ទី10ប្ដូរសាលារៀននៅតដាលេងមិនសូវចូលរៀន នៅតែទទួលបានការមើងងាយថ្នាក់ទី11ចាខែសីហាឆ្នាំ2018ចាប់ផ្ដើមរៀនកណិតវិទ្យាថ្នាក់ទី12ទាំងគ្មានគ្រឹះ 22មេសា2018ចូលរួមការប្រកួតលើកដំបូង SASMO កក្កដាចាខែកក្កដា2018ចូលរួមការប្រឡងអន្តរជាតិលើកដំបូង SIMOC នៅប្រទេសសិង្ហបុរីហើយ ក៏ជាពេលដែលសោកស្ដាយឱកាសល្អបំផុត 30កញ្ញា2018ចូលរួមតេស្តកណិតវិទ្យាសុគិននៅតែមិនជោគជ័យចាខែតុលា2018ផ្ដាច់ញាថានឹងបណ្ដាំយកលទ្ធផលល្អនាថ្នាក់ទី12វិជ្ជាការ2018នៅខ្វះតែ3ខែមុនប្រឡងជ្រើសរើសសិស្សពូកែទាំងខេត្តទើបចាប់ផ្ដើមរៀនពីលំហាត់ សិស្សពូកែពីចំណុចសូន្យដោយខ្លួនឯងដោយធ្លាប់មានគ្រូបង្ហាញទិសខ្លះៗចា13ក្បាលក្នុងរយៈពេល3ខែថ្នាក់ទី12ខែកុម្ភៈឆ្នាំ2019ប្រឡងសិស្សពូកែទូទាំងខេត្តផ្នែកកណិតវិទ្យាទទួលបានចំណាត់ថ្នាក់លេខ3ខែមិនិនាឆ្នាំ2009ប្រឡងសិស្សពូកែអូឡាំស្ចាតចាកណិតវិទ្យាអាស៊ីប៉ាស៊ីហ្វិក APMO ទទួលបានមេដាយកិត្តិយសសម្រាប់កម្ពុជាខែមេសាឆ្នាំ2019ប្រឡងជ្រើសរើសសិស្សពូកែថ្នាក់ជាតិចាផ្នែកកណិតវិទ្យាទទួលបានចំណាត់ថ្នាក់លេខ20ទូទាំងប្រទេសបន្ទាប់ពីការប្រកួតប្រជែងនៅសល់តែ116ថ្ងៃមុនការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅស្ទើរគ្រប់មុខចាខែមិថុនាឆ្នាំ2019ពីខែបន្ទាប់ពីការប្រកួតប្រជែងរួចរាល់ស្ទើរតែគ្រប់មុខ ថ្ងៃទី19ខែសីហា2019ប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិទទួលបាននិទ្ទេសល្អប្រសើរចាស់គឺនិទ្ទេសអេជាល្បែងចុងក្រោយនៃជីវិតវិទ្យាល័យទន្ទឹមនឹងលទ្ធផលនេះសូមអរគុណរាល់ការជជែកលើខ្ញុំជាពិសេសសូមចែករំលែកលទ្ធផលទាំងឡាយដល់លោកគ្រូវណ្ណរិទ្ធចាងៅដែលបានកែប្រែនិងលើកទឹកចិត្តដល់ខ្ញុំពីក្មេងដែលគ្មានចំណេះសោះពីថ្នាក់ទី11 ឲ្យពេលដួលចេះងើបចារហូតទទួលបានលទ្ធផលនេះខ្ញុំគ្រាន់តែចង់គេចវេះពីការមើងងាយតែប៉ុណ្ណោះតែមនុស្សស្មានថាមកដល់ឆ្ងាយបែបនេះទាល់តែសោះចានេះគឺជាបទពិសោធន៍ជីវិតរបស់ប្អូនប្រុសម្នាក់ដែលជាសិស្សចានិទ្ទេសអេមកពីខេត្តសៀមរាបចាដែលធ្លាប់តែមានប្រវត្តិក្មេងកិច្ចសាលាមិនចូលរៀនចាឥឡូវនេះគឺទទួលបាន មេដាយកិត្តិយសអាស៊ីប៉ាស៊ីហ្វិកចាសម្រាប់កម្ពុជាគឺផ្នែកកណិតវិទ្យានិងជាសិស្សជាប់ចំណាត់ថ្នាក់នីតិអេចាមកពីខេត្តសៀមរាបទៀតផងចានេះពិតជាគំរូដ៏ល្អមួយដែលប្អូនប្រុសដួលហើយចេះក្រោកដល់ខ្លួនឯងចាគឺពិតជាគំរូដ៏ល្អមែនតើចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចាសសូមអរគុណសូមគោរពលា